បាទនេះសារ៉េតកសិកម្មសូមស្វាគមន៍ថ្ងៃនេះបង្ហាញអំពីសកម្មភាពមួយចំនួនបាទបានផែន40ផែនទៀតបាទយើងដាក់ផែនទៅងាយស្រួលការគ្រប់គ្រងបងប្អូនThank you.
់